សួស្តីបងប្អូនទាំងអស់គ្នាដែលបានចូលមកទស្សនានៅឆាណែលរបស់ខ្ញុំឯងជួបជាមួយនឹងតារាពូកែឬកូនម្ដងទៀតហើយបាទមិនសានេះហាងផ្លៃផ្នែកតិចបាទយើងមកចំណងជើងនៃកម្មវិធីថាចំម៉ៃសុគន្ធលីសុទ្ធតែចង់ឲ្យក្រសួងវប្បធម៌ចាត់ការឯងរៀមបាទឯងរៀមបាទនេះឯងរៀមអតីតតាមមានរឿងអីទេឥឡូវយើងមកតាមដានព័ត៌មានលម្អិតខាងក្រោមរបស់យើងវិញបាទរាជធានីភ្នំពេញមានរឿងរ៉ាវមួយបានកើតឡើងថ្មីៗនេះបន្ទាប់ពីគេឃើញរូ
បង្កឲ្យមានការអជ្របល់អារម្មណ៍មិនតិចឡើយជួយវិញការក្រុងឈុតសម្លៀកបំពាក់មួយនេះបន្ទាប់ពីមានការបកស្រាយពីលោកអែមរៀមរឿងអប្សរាបរងពាក់កុចបាមកុតពេលនេះតារាចម្រៀងបារហាសំនៀងកុំព្យូទ័រម៉ៃសុគន្ធបានស្នើទៅកាន់ក្រសួងដើម្បីចាត់ការលោកឯងរៀមដែលត្រូវបានលោកម៉ៃសុគន្ធចាត់ទុកថាកំពុងតែបំផ្លាញវប្បធម៌ខ្លួនឯងនៅក្នុងគណនីសង្គមផ្ទាល់ខ្លួនអម៉ៃសុគន្ធគាត់បានសរសេរថាសូមក្រសួងវប្បធម៌ក្រឡេកមើលបណ្ឌិតម្នាក់នោះបកស្រាយផងគាត់ថាមានអប្សរាឈ្មោះទៅអប្សរាឈ្មោះកើតពីពេលណាកើតចេញពីការកោមទេទឹកលឹងមែនបានអប្សរាស្រីកើតចេញពីកោមកទេទាំងដោះសេឲ្យគាត់ភ្លឺគួរផងអប្សរាគឺស្រីសួររួមរបាំថ្វាយអស់ទេវតានិងព្រះព្រំបាននិងព្រះអិនអញ្ចឹងអប្សរាឈ្មោះរួមថ្វាយព្រះព្រំដែរមែនចំមកចំឡែកណាស់ខ្មែរចែកជា3ប្រភេទសេផងឲ្យបណ្ឌិតមួយនេះឈប់ឈួតនឹងបាទឈប់ឈួតនឹងវង្វេងវប្បធម៌ហើយបំផ្លាញវប្បធម៌ខ្លួនឯងហើយបាទបណ្ឌិតឆ្នៃម៉ូតឯករាមបានបង្ហាញនៃការឆ្នៃប្រឌិតថ្មីមួយដោយដកស្រង់ចេញពីរឿង account call ខាងនោះប្រពោសស្លៀកសម្លៀកបំពាក់មនុស្សស្រីទាំងអស់ហើយការបោកបញ្ចូលគ្នាពីមកតអប្សរាបន្ថែមដើម្បីឲ្យយុវជនចាប់អារម្មណ៍ពីសិល្បៈបុរាណកាន់តែខ្លាំងឡើងបណ្ឌិតឆ្នៃម៉ូតរូបនេះធ្លាប់និយាយថាក្នុងឈុតនេះនាងសេតានិងក្រុងលាពណ៌មិនត្រូវគ្នាទេគឺស្អប់គ្នាអញ្ចឹងការថតទៅតួទាំងពីរគឺបង្ហាញទឹកមុខខាងគ្នាជាពិសេសវគ្គនេះបងយកមនុស្សប្រុសទាំងអស់តែមានស្លៀកពាក់ជានាងសេតានឹងក្រុងលាពណ៌ព្រោះបងតាមបាទព្រោះបងតាមលំនាំល្ខោនខោនៅស្វាយអណ្ដែតពេលយើងឃើញអញ្ចឹងទើបខ្មែងខ្មែងចាប់អារម្មណ៍មកនេះម៉ែអាពេលស្លៀកចឹងខ្ញុំមានអារម្មណ៍ថាដូចមួយយ៉ាងរបស់គាត់ដែរអញ្ចឹងណាធម្មតាតើយើងធ្វើឲ្យប្លែកបើគេចាប់អារម្មណ៍មែនអត់បើសិនយើងធ្វើឲ្យប្លែកគេមិនចាប់អារម្មណ៍អីគាត់យើងជឿហីហ่าកំណត់យើងណាកំណត់យើងល្អគឺវាល្អកំណត់យើងល្អគឺវាល្អអាហ្នឹងតាមនោះអូខេនេះបាទតើនៅរបស់គាត់ដែរអូខេកូនចៅមិនដែរសម្រាប់ការតាមដានទស្សនាអត់មានអីច្រើននេះក៏ចង់ធ្វើការចែកមលេតែប៉ុណ្ណឹងទេកុំភ្លេចចុចLike និងចុចកន្សោម Subscribe ជាបន្តទៀតដើម្បីតាមដាននូវព័ត៌មានថ្មីៗពី Channel របស់ខ្ញុំមកជាបន្តជួបគ្នានៅវីដេអូថ្ងៃស្អែកបាត់បាយ